Hello everyone. សួស្តីបងប្អូនអរគ្នា Uh, long time no see. យើង Uh, ការជួបគ្នាយូរហើយបងប្អូនអរគ្នា yeah. Today we had a plan to counsel some people in the cafe, but they didn't come. That's why uh, instead of spending our time in the cafe, we had a plan to meditate on specific verse in the Bible to share the words of God with you. ឆ្នេះនៅថ្ងៃនេះយើងមានការណាត់ជួបបងប្អូនចំនួន2នាក់ដើម្បីជួបគាត់ដើម្បីផ្សាយដំណឹងល្អប៉ុន្តែដោយសារគាត់មិនបានមកដូច្នេះយើងបានយកពេលវេលានេះដើម្បីធ្វើជាវីដេអូដើម្បីបង្កើតដំណឹងល្អតាមរយៈព្រះបន្ទូលរបស់ព្រះនៅក្នុងការធ្វើវីដេអូនេះ So today's meditation is chapter 1, Genesis chapter 1, verse 27 to 28. ដូច្នេះហើយនៅថ្ងៃនេះយើងមេរៀនជាចម្បងរបស់យើងទៅសិក្សាលើព្រះគម្ពីរលោកសម្បត្តិគឺពុក1ខ27ដល់ខ28 As you know, Genesis chapter 1, verse 27, the Bible said God created earth in His own image. ដូច្នេះនៅក្នុងព្រះគម្ពីរលោកសម្បត្តិចំពោះ1ខ27ព្រះជាម្ចាស់មានព្រះបន្ទូលថាព្រះអង្គបានបង្កើតយើងទាំងអស់គ្នាឲ្យដូចជាតួអង្គព្រះអង្គ And verse 28 said, subdue all of creature, rule of the all creature, and increase in number. Right. Bible said like this. ដូច្នេះនៅក្នុងខ28ព្រះជាម្ចាស់បានប្រាប់យើងពីអំពីការបង្កើតរបស់ព្រះអង្គហើយការដាក់ឲ្យមានប្រពោឲ្យពួកយើងបានរីកចម្រើនឡើងនៅក្នុងការរស់នៅលើពិភពលោក This verse is really important verse because there is a purpose of our life and there is our major activity after getting the salvation. ដូច្នេះនៅក្នុងខគម្ពីរនេះគឺជាខគម្ពីរសំខាន់សម្រាប់ការរស់នៅក្នុងជីវិតយើងដែលយើងរស់នៅលើផែនដីហើយគឺជាការដែលធ្វើឲ្យយើងបានទទួលនៅសេចក្តីសម្ពោធតាមរយៈព្រះបន្ទូលរបស់ព្រះជាម្ចាស់ We were created God's image. That means we resemble God's character in terms of our personality, our character, right? So, like a father and kids, right? ដូច្នេះហើយព្រះជាម្ចាស់បានកើតយើងទាំងអស់គ្នានៅក្នុងរោងការរបស់ព្រះអង្គហើយបង្កើតយើងគឺជាចំនឹងតួអង្គទ្រង់ហើយបង្កើតយើងជាកូនស្រួតជារបស់ព្រះអង្គ We were created in the God's image. That means we should live with God. We should resemble God, and we should follow God. And in our heart there is a God's image. The God's image is our spirit. Our spirit should be restored to God. Should work with God. So we are created as a God's image. That verse said lots of things like this. ដូច្នេះហើយយើងត្រូវបានបង្កើតឡើងដោយព្រះជាម្ចាស់ហើយបង្កើតឡើងឲ្យចំជាតួអង្គរបស់ទ្រង់ដូច្នេះក្នុងការរស់នៅរបស់យើងគឺយើងត្រូវតែរស់នៅថ្វាយដល់សេរីរស់រឿងដល់ព្រះអង្គ You know, in this world there are lots of things like a bird and fish and the animal and the tree, something like that. But all things doesn't have God's image except us. ដូច្នេះហើយយើងនៅក្នុងពិភពលោកព្រះជាម្ចាស់បានបង្កើតរបស់ជាច្រើនដូចជាភាសាបាសីសត្វពាហនៈជាច្រើនតែពួកគេនោះមិនមែនជារូបអង្គនៃព្រះទេអញ្ចឹង
គឺជាសត្វធម្មតា Mm. We were created for God, and the tree and bird and all creature were created for us and God, because in our heart there is a God's image, like a spirit. ដូច្នេះហើយយើងសម្លឹងមើលទៅការបង្កើតរបស់ទាំងឡាយដែលព្រះជាម្ចាស់បានបង្កើតដូចជាសត្វភាសាបក្សីសត្វពាហនៈពួកគេគាត់តែជាមានការរស់នៅប៉ុន្តែចំណែកឯមនុស្សលោកវិញមនុស្សលោករស់នៅជាតួអង្គរបស់ព្រះក្នុងរូបកាយរបស់មនុស្សគឺមានវិញ្ញាណក្នុងការរស់នៅ We became so precious one because we were created as a God's image. That's why the main purpose of our life is not to make money, not to enjoy our life, not to take care of our children only, but to live with God, but to live for God, but to work with God. This is our purpose of our life, because we are created as God's image. ដូច្នេះហើយក្នុងការដែលព្រះជាម្ចាស់បង្កើតយើងដូចជាតួអង្គព្រំអញ្ចឹងការរស់នៅរបស់យើងមិនមែនគ្រាន់តែការរស់នៅរបៀបដូចជាការស្វែងរកប្រាក់ការរស់នៅក្នុងភាពសុបាយរីករាយការរស់នៅក្នុងបែបរស់នៅបានសុខសាន្តប៉ុន្តែយើងក្នុងការនៅរបស់យើងគឺយើងរស់នៅដើម្បីថ្វាយសេរីរបស់ព្រះអង្គព្រោះព្រះអង្គជាព្រះដែលបង្កើតយើងឲ្យមានព្រលឹងវិញ្ញាណដើម្បីរស់ឡើង Could you imagine that if we are kids of this country's king, if we are king's kids, what a surprising, right? Because we are kids of this country's king. We became the precious one compared to other people. You can imagine like this. ដូច្នេះហើយយើងនឹងទៅពេលដែលយើងរស់នៅក្នុងប្រទេសនេះប្រសិនបើយើងជាកូនរបស់ស្ដេចនៅក្នុងប្រទេសនេះយើងមានភាពអស្ចារ្យជាងមនុស្សផ្សេងៗដោយសារយើងជាកូនរបស់មហាក្សត្រនៅក្នុងប្រទេសនេះដូចគ្នាដែរព្រោះយើងជាកូនរបស់ព្រះយើងមានការប្រទានពរពីព្រះជាម្ចាស់ដូច្នេះហើយយើងត្រូវរស់នៅដើម្បីថ្វាយសេរីដល់ព្រះអង្គ Sometimes we are in trouble, like poverty and disease. We are suffered from disease, and sometimes when you live in this world, we met lots of the difficulty. But Bible said we are still kids of God, because we are created as God's image. ទោះបីជាការរស់នៅរបស់យើងនៅលើពិភពលោកនេះមានការលំបាកយ៉ាងណាក៏ដោយប៉ុន្តែយើងត្រូវដឹងថាព្រះជាម្ចាស់ទ្រង់នៅតែស្រឡាញ់យើងព្រះអង្គគឺជាទុកយើងគឺជាកូនរបស់ទ្រង់ So wherever you go, whatever you do, just try to keep in mind that we are created. We were created as a God's image. We are precious thing compared to other creature. That's why we should live with God. We should try to imitate God's image to be restored as a Jesus Christ. ដូច្នេះហើយយើងត្រូវដឹងថាទោះបីជាយើងរស់នៅក្នុងពិភពលោកនេះដោយការលំបាកប៉ុន្តែយើងត្រូវចាំថាយើងរស់នៅដោយការបង្កើតរបស់ព្រះជាម្ចាស់អញ្ចឹងយើងត្រូវការរស់នៅជាមួយនឹងព្រះជាម្ចាស់យើងត្រូវតែរស់នៅដើម្បីថ្វាយសេរីរឿងដល់ព្រះអង្គ Even though we were created God's image, but afterward, we became corrupt. So, if we got the salvation, that means we restore to the image of God, right? ដូច្នេះហើយទោះបីយើងរស់នៅលើផែនដីនេះប៉ុន្តែយើងបានប្រព្រឹត្តអំពើបាបតែយើងត្រូវដឹងថាយើងគឺជាយើងត្រូវបានបង្កើតឡើងដោយព្រះជាម្ចាស់ But after getting the salvation, what should we do? Bible said, Genesis chapter 1 verse 28, right? Subdue
all creature, and the increase in number, rule over all things. ដូច្នេះនៅពេលដែលយើងបានលើការប្រកាសរបស់យើងទទួលបាននូវសេចក្តីសង្គ្រោះយើងត្រូវដឹងថាការទទួលបាននូវសេចក្តីសង្គ្រោះគឺជាលក្ខណៈសំខាន់ក្នុងការរស់នៅរបស់យើងដូច្នេះហើយនៅក្នុងព្រះគម្ពីរលោកុបាទក៏បានចែងថាការដែលយើងទទួលបាននូវពររបស់ព្រះជាម្ចាស់តាមរយៈយើងទទួលបាននូវសេចក្តីសង្គ្រោះ What does increase in number means, and what does subdue, rule over all creature means? Right. You should think about that. យើងត្រូវទៅគិតអំពីអត្ថន័យនៃការបង្កើតឡើងនៃការបង្កើតការរីកចម្រើនអំពីអត្ថន័យនៃពាក្យទាំងនេះតើវាមានន័យថាម៉េច Increase in number means you should preach the gospel. You should preach the gospel as like new to restore God's image, not for yourself, not for earth only, but for other people. So you should preach the gospel more and more. That is. Yeah, so increase in number means preach the gospel to let them restore as the God's image. Bible said like this. ដូច្នេះនៅក្នុងព្រះគម្ពីរបានមានព្រះបន្ទូលថានៅពេលដែលយើងចង់បានសមាជិកច្រើនយើងត្រូវតែម្នាក់គឺយើងត្រូវតែបង្កើតដំណឹងល្អអំពីព្រះបន្ទូលរបស់ព្រះអញ្ចឹងនេះហើយគឺជាអត្ថន័យដើម្បីឲ្យយើងបានបង្កើតគ្រប់ទំនុកដើម្បីឲ្យពួកគាត់បានស្គាល់ព្រះហើយឲ្យពួកគាត់បានទទួលនូវសេចក្តីសង្គ្រោះ And subdue, rule over all creature means whenever you meet the difficulty, you just try to overcome all difficulty through image of God. ដូច្នេះហើយនៅពេលដែលយើងទទួលបាននៅពេលដែលយើងទទួលនៅបបិសោតឬទទួលការលំបាកជាច្រើនតែយើងត្រូវតែយកជ័យជំនះដើម្បីឲ្យយើងឈ្នះរាល់អំពើអាក្រក់និងអរិយសត្វ Right. So chapter 1 verse 20 said our purpose of life, and chapter 1 verse 28 said our major activity after getting the salvation. So two verse is really important in the chapter 1. ដូច្នេះនៅព្រះគម្ពីរលោកុបាទចំពោះ1ខ26ខនេះគឺជាព្រះគម្ពីរគឺជាផលដ៏សំខាន់សម្រាប់យើងដែលជាព្រីបរិស័ទដែលយើងជាកូនរបស់ព្រះអង្គដើម្បីឲ្យយើងបានអភិវឌ្ឍខ្លួនតាមរយៈព្រះបន្ទូលរបស់ព្រះ Whenever we are discouraged, at the time we should keep in mind that in our heart there is God's image. We are so precious one, even though we are in trouble. ដូច្នេះហើយយើងត្រូវចងចាំថាបើជាយើងរងទុក្ខវេទនាយ៉ាងណាក៏ដោយយើងត្រូវចាំថាយើងគឺជាកូនរបស់ព្រះអង្គដូច្នេះយើងត្រូវតែតស៊ូក្នុងការលំបាកទាំងអស់នោះ When you get the salvation, Holy Spirit come on earth into our heart. That Holy Spirit can raise our spirit again from death to life. That's why our God's image in our there is God's image. That God's image will restore after getting the salvation. So we became precious one again after getting the salvation. So keep in mind that whenever we are in trouble. ដូច្នេះទោះបីជាយើងត្រូវការយើងត្រូវទទួលទុក្ខរងវេទនាត្រូវទទួលរងទុក្ខយ៉ាងណាក៏ដោយមកវិញយើងត្រូវចាំថាយើងជាកូនក្នុងព្រះរបស់ព្រះអង្គចាត់ព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គឲ្យមកគង់នៅជាមួយយើងដើម្បីឲ្យយើងយកឈ្នះនៅសេចក្តីស្លាប់ឲ្យយើងមានជីវិតទី2ដើម្បីឲ្យយើងរស់នៅក្នុងជីវិតអន្តរជាតិជាមួយនឹងព្រះអង្គ And God gave us two commandments. One thing is increase in number. The other thing is rule over all things.
ហើយព្រះបានដាក់បញ្ញត្តិពីរយ៉ាងសម្រាប់ឲ្យយើងធ្វើគឺទី1ឲ្យយើងបានបង្កើតសិស្សថ្វាយព្រះអង្គទី2ឲ្យយើងបានរាប់ជាសុចរិតនៅក្នុងព្រះអង្គ That means first, that means preach the gospel, and second, overcome all difficulty. ដូ Right. ច្នេះចំណុចទី1យើងត្រូវដឹងថាយើងត្រូវរស់នៅយកជ័យជំនះលើសង្គ្រាមទី2ឲ្យយើងយកឈ្នះលើទុក្ខលំបាកទាំងឡាយដែលយើងកំពុងតែរស់នៅលើផែនដី Bible said, when God made everything, God was really pleased with His achievement. Bible said like this. When we are restored to image of God after getting the salvation, and when we keep on preaching the gospel continually, and when we keep on overcoming all difficulty, God also will be pleased with our achievement, our activity. Right. ដូច្នេះហើយបងប្អូនត្រូវចាំថានៅពេលដែលយើងបានទទួលឲ្យទានយើងបានទទួលនៅសេចក្តីសង្គ្រោះហើយបងប្អូនត្រូវចាំថាយើងត្រូវតែយកនៅជ័យជំនះឈ្នះលើការប្រព្រឹត្តទាំងឡាយព្រោះនេះហើយគឺជាការរស់នៅដែលជាក្នុងរបៀបក្នុងលោកីដូច្នេះសូមបងប្អូនអរគ្នាតស៊ូយកឈ្នះលើសេចក្តីប្រព្រឹត្តទាំងឡាយដើម្បីឲ្យយើងទាំងអស់គ្នាបានបង្កើតសិទ្ធិថ្វាយព្រះអង្គម្ចាស់ Okay, and finally, like God rest on 7 days, we can take a rest on the 7th day like a heaven. So after doing our activity, we may take a rest in the heaven, like God take a rest on 7th day. ដូច្នេះហើយបងប្អូនត្រូវចាំថាព្រះអង្គម្ចាស់ទ្រង់បានសម្រាប់ក្នុងរយៈពេល7ថ្ងៃដូច្នេះយើងទាំងអស់គ្នាតាមរយៈសកម្មភាពនៃការដំណើរល្អយើងទាំងអស់គ្នានៅថ្ងៃបញ្ចប់នៃផែនដីនៅថ្ងៃដែលយើងរស់នៅជាមួយព្រះអង្គយើងនឹងរស់នៅកន្លែងមួយដែលមានសេចក្តីសុខសាន្តនិងរស់នៅកន្លែងមួយដែលមានសុភមង្គលដូចជាព្រះអង្គបានសម្រាប់ដែរ So we really hope that whenever you are in trouble, you may keep in mind that we are precious one, and we should preach the gospel, and we should overcome all difficulty. At the time, God will be pleased with your achievement, and we can take a rest in the image of God and in the heaven. Yeah. ដូច្នេះបងប្អូននៅពេលដែលយើងបានទទួលនូវសេចក្តីសង្គ្រោះហើយទោះបីជាយើងមានការលំបាកយ៉ាងណាក៏ដោយយើងត្រូវតែតស៊ូយកឈ្នះលើសេចក្តីអាក្រក់ទាំងនោះដើម្បីឲ្យយើងបានសម្រេចនៅនគរឋានសួគ៌ជាមួយនឹងព្រះអង្គ Yole? Okay, so don't forget, we are image of God. Don't forget, we are image of God. Right? This is precious verse. ដូច្នេះហើយបងប្អូនយើងត្រូវចាំថាយើងត្រូវចងចាំថាយើងគឺជារូបកាយរបស់ព្រះអង្គព្រះអង្គបានបង្កើតយើងឲ្យចំជាតួអង្គរបស់ទ្រង់ដូច្នេះយើងកុំភ្លេចថាយើងគឺជាកូនរបស់ព្រះអង្គ We exist not for us. We exist not for making money. We exist not for enjoying our life. We exist only for God as a image in the image of God. ដូច្នេះហើយយើងរស់នៅមិនគ្រាន់តែរកលុយឬរស់នៅដើម្បីតែសុភមង្គលប៉ុណ្ណោះទេប៉ុន្តែយើងរស់នៅគឺសម្រាប់ព្រះជាម្ចាស់ Amen. អាមែន Thank you so much. អរគុណច្រើន Okay, see you next time. បាទ Yeah. ជួបគ្នានៅឱកាសក្រោយទៀតបងប្អូន Okay, thank you so much. Good evening. Bye bye.